ាយឧត្តមអភិសន្តិបណ្ឌិតសសុខាបង្ហើបពីកម្រិតកម្ពស់ថ្មីសម្រាប់បេក្ខជនប្រឡងនគរបាលជាតិចាប់ពីឆ្នាំ2025តទៅ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាក្រសួងមហាផ្ទៃនឹងកំណត់ជាថ្មីនៅកម្រិតកម្ពស់បេក្ខជនទាំងពីរភេទដែលមានបំណងប្រឡងយកក្របខណ្ឌមន្ត្រីនគរបាលជាតិចាប់ពីឆ្នាំ2025តទៅនេះបើតាមការថ្លែងឲ្យដឹងពីឯកឧត្តមអភិសន្តិបណ្ឌិតសសុខាក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលជំនាញរដ្ឋបាលលើកុំព្យូទ័រកាត់តវីដេអូលើទូរស័ព្ទដៃនិងកុំព្យូទ័រចំនួនទី1និងបើកវគ្គចំនួនទី2របស់ក្រុមការងារយុវជនខេត្តព្រៃវែងនារសៀលថ្ងៃទី17ខែកក្កដាឆ្នាំ2024នេះពីវេទិកាអធិបតីដែលមានសិក្ខាកាមជ័យលិភីភាគច្រើនជាសិស្សនិងនិស្សិតនៅក្នុងខេត្តព្រៃវែងជិត400នាក់ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានមានប្រសាសន៍ថាសម្រាប់បេក្ខជនប្រឡងជ្រើសរើសនគរបាលជាតិបេក្ខជនជាបុរសត្រូវមានកម្ពស់ចាប់ពី 1.70 ឡើងទៅចំណែកបេក្ខជនជាស្ត្រីត្រូវមានកម្ពស់ចាប់ពី 1.65 ឡើងទៅបើតាមឯកឧត្តមអភិសន្តិបណ្ឌិតសសុខាទន្ទឹមនឹងការកម្រិតកម្ពស់ថ្មីលើបេក្ខជនទាំងពីរភេទក្រសួងមហាផ្ទៃក៏បានរៀបចំរួចជាស្រេចហើយដែរនៅលិខិតបទដ្ឋាននិងយន្តការគណៈកម្មការដើម្បីត្រៀមអនុវត្តការប្រឡងជ្រើសរើសនគរបាលតាមគោលការណ៍ថ្មីប្រកបដោយតម្លាភាពនិងចំគោលដៅក្នុងនោះក៏រួមទាំងការផ្តល់អាទិភាពដល់បេក្ខជនគ្រប់លក្ខណៈសម្បត្តិនិងមានសមត្ថភាពទាំងឡាយណាដែលមានទីលំនៅក្នុងមូលដ្ឋានដែលមានតម្រូវការក្របខណ្ឌនោះផ្ទាល់តែម្ដងភ្ជាប់នឹងជ័យលាភីទាំង378អង្គអ្នកដែលទទួលការបណ្តុះបណ្តាលជំនាញរដ្ឋបាលនិងផលិតវីដេអូតាមទូរស័ព្ទនិងកុំព្យូទ័រឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានលើកទឹកចិត្តដល់អ្នកដែលមានលក្ខណៈសម្បត្តិគ្រប់លក្ខខណ្ឌត្រៀមចូលរួមប្រឡងយកក្របខណ្ឌនគរបាលជាតិនាពេលខាងមុខដោយឯកឧត្តមមានក្តីសង្ឃឹមថាសិក្ខាកាមជ័យលាភីដែលប្រឡងជាប់ពិតជាជាមិនផុតឡើយពីការប្រើជំនាញដែលបានរៀនជាមួយក្រុមការងារយុវជនខេត្តព្រៃវែងដើម្បីសម្រួលការងារប្រចាំថ្ងៃក្នុងន័យនេះឯកឧត្តមអភិសន្តិបណ្ឌិតក្នុងនាមប្រធានក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រៃវែងបានកោតសរសើរក្រុមការងារយុវជនខេត្តនិងភាគីពាក់ព័ន្ធដែលសហការរៀបចំវគ្គបណ្ដុះបណ្ដាលដើម្បីផ្ដល់ឱកាសឲ្យសិក្ខាកាមបានសិក្សាដោយឥតគិតថ្លៃនិងបញ្ចប់ដោយជោគជ័យដល់ទៅ378អង្គអ្នកឯកឧត្តមអភិសន្តិបណ្ឌិតបានលើកទឹកចិត្តឲ្យក្រុមការងារយុវជនខេត្តព្រៃវែងបន្តរៀបចំវគ្គបណ្ដុះបណ្ដាលនេះឲ្យបានទៀងទាត់និងប្រកបដោយគុណភាពដើម្បីរួមចំណែកគាំទ្រយុទ្ធសាស្ត្របញ្ចកោណរបស់រាជរដ្ឋាភិបាលជាពិសេសការពង្រឹងធនធានមនុស្ស The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ